Good morning, everyone. Welcome to English class. Today we are learning English-Khmer, how to use words, much and money. បាទសូមស្វាគមន៍កូនទាំងអស់គ្នាមកកាន់ថ្នាក់ភាសាអង់គ្លេសថ្ងៃនេះយើងរៀនអំពីរបៀបប្រើប្រាស់នៃពាក្យ much ហើយនឹងពាក្យ money ប៉ុន្តែមុនចូលដល់នៃការសិក្សានៅមេរៀននេះសូមកូនទាំងអស់គ្នាជួយចុចពាក្យ subscribe ឬក៏ចុចពាក្យជាវដល់ channel YouTube របស់លោកគ្រូម្នាក់មួយផងអូខេឥឡូវយើងទៅសិក្សាទាំងអស់គ្នាទី1យើងរៀនពីពាក្យ match គេពាក្យ match ណា match គេ match ថ្នាក់ពាក្យជា determiner ការបង្ហាញន័យជា pronoun ជាសព្វនាមហើយជា adverb ណាគឺ adverb ជាគុណកិរិយាសព្ទចឹង match ប្រែថាច្រើនណាគេ match ប្រែថាច្រើនប្រកបដោយ much អត្ថ match ចឹង match is used with uncountable noun to indicate a large quantity. Match is used in positive, negative and question ចឹងយើងប្រែជាភាសាខ្មែរ match គេពាក្យ match ហ្នឹងពាក្យ match គេពាក្យ match ត្រូវបានគេប្រើជាមួយនឹងនាមរាប់មិនបានដើម្បីបង្ហាញពីចំនួនបរិមាណដ៏ច្រើនណាហើយ match ហ្នឹងយើងអាចប្រើជាមួយនឹងទម្រង់ទាំង3គឺទម្រង់ស្របក៏បានទម្រង់បដិសេធក៏បាននិងទម្រង់សំណួរក៏បានអញ្ចឹងម្ដងទៀតពាក្យ match ប្រើជាមួយនឹងនាមរាប់មិនបានដើម្បីបង្ហាញពីចំនួនបរិមាណដ៏ច្រើនហើយ match ប្រើជាមួយនឹងទម្រង់គេពាក្យ match ហ្នឹងប្រើជាមួយនឹងទម្រង់ស្របទម្រង់បដិសេធនិងទម្រង់សំណួរអញ្ចឹងកូនចាំណាអញ្ចឹង match ប្រើបានតែជាមួយនឹងនាមរាប់មិនបានទេណាគេនាមរាប់មិនបានទេហើយប្រើជាមួយនឹងទម្រង់សំណួរស្របហើយនឹងបដិសេធឥឡូវយើងមកមើលឧទាហរណ៍ទាំងអស់គ្នាគេ she likes her daughter very much she likes her daughter very much ប្រែថានាងពេញចិត្តកូនស្រីរបស់នាងខ្លាំងណាស់ទី2 they don't earn much money they don't earn much money ពួកគេរកលុយមិនបានច្រើនទេអញ្ចឹង money ប្រែថាលុយហើយជានាមរាប់មិនបានណាគេរាប់មិនបានដូចជា money water ទេទឹកគេសិតរាប់មិនបានណាប្រេងសិតរាប់មិនបានហើយអូខេទី3 you spend too much on clothes you spend too much on clothes អ្នកចំណាយលុយច្រើនណាទៅលើសម្លៀកបំពាក់អូខេឧទាហរណ៍ទី4 I don't need much coffee I don't need much coffee I don't need much coffee គេ I don't need much coffee ខ្ញុំមិនត្រូវការកាហ្វេច្រើនទេណាបើន័យថាខ្ញុំញ៉ាំកាហ្វេប៉ុន្តែខ្ញុំមិនត្រូវការដាក់កាហ្វេច្រើនទេណាអាចដាក់ទឹកដោះគោច្រើនណាដាក់កាហ្វេតិចអញ្ចឹងចង់និយាយអញ្ចឹងពាក្យ coffee ណាគេ coffee អក្សរ C O F E ហ្នឹង coffee ហ្នឹងគឺជានាមគេរាប់មិនបានណាគេនាមរាប់មិនបានប្រយោគទី5 How much is it How much is it How much is it ឬក៏ How much is it តើវាមានតម្លៃប៉ុន្មានណាតើវាថ្លៃប៉ុន្មាន It is $10 It is $10 វាមានតម្លៃ$10អូខេទី2អំពីពាក្យ money ឬក៏យើងអានថា money ណាអានថា money ក៏បាន
អានថា many ក៏បានណាគេប្រែថាច្រើនដូចគ្នាណា many គេប្រែថាច្រើនដូចគ្នាចឹង many is used with countable noun to indicate a large quantity. Many is used in positive, negative and question ចឹងយើងប្រែជាភាសាខ្មែរយើងមកពាក្យថា many ត្រូវបានគេប្រើជាមួយនាមរាប់បានដើម្បីបង្ហាញពីចំនួនឬក៏បរិមាណដ៏ច្រើនចឹងពាក្យ many ប្រើជាមួយទម្រង់ស្របក៏បានទម្រង់បដិសេធក៏បានទម្រង់សំណួរក៏បានចឹងកូនចាំថាពាក្យ many យើងប្រើជាមួយនឹង countable noun ណា countable noun បានន័យថាជាមួយនាមរាប់បានណាដូចជាឡានដូចជាម៉ូតូដូចជាសៀវភៅគេសិតតែជានាមរាប់បានចឹងម្ដងទៀតពាក្យ many ប្រើជាមួយនឹងនាមរាប់បានដើម្បីបង្ហាញពីចំនួនដ៏ច្រើនឬក៏បរិមាណដ៏ច្រើនហើយពាក្យ many នេះយើងប្រើជាមួយទម្រង់ស្របក៏បានទម្រង់បដិសេធក៏បាននិងទម្រង់សំណួរក៏បានឥឡូវយើងទៅមើលឧទាហរណ៍ទាំងអស់គ្នាទី1 I don't គេ I don't have ណា I don't have many cars I don't have many cars លោកគ្រូព្រិចដាក់ have ណា I don't have ហ្នឹងអក្សរ H A V E ណា I don't have many cars ខ្ញុំមិនមានឡានច្រើនទេទី2 I have គេ I have many works to do I have many works to do I have many works to do ខ្ញុំមានការងារច្រើនត្រូវធ្វើទី3 How many students in our class How many students in our class តើមានសិស្សប៉ុន្មាននាក់នៅក្នុងថ្នាក់រៀនរបស់ពួកយើងទី4 They bought many books They bought many books They bought many books ពួកគេបានទិញសៀវភៅច្រើនក្បាលទី5 Many people live on the water Many people live on the water អានថា water ក៏បានអានថា water ក៏បានពាក្យថា people P E O P L E ណាប្រែថាមនុស្សគឺជានាមរាប់បានទី6 Does he want many cars Does he want many cars Does he want many cars តើគាត់ត្រូវការឡានច្រើនគ្រឿងឬ Okay everybody អញ្ចឹងការរៀនអំពីរបៀបនៃការប្រើប្រាស់ពាក្យ much គេពាក្យ much ហើយនិងពាក្យ money លោកគ្រូសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះកូនចាំថាពាក្យ much ប្រើគេពាក្យ much ប្រើជាមួយនាមរាប់មិនបានហើយពាក្យ money ប្រើជាមួយនាមរាប់បានហើយពាក្យទាំងពីរនេះប្រើបានគ្រប់ទម្រង់ទាំងអស់ទាំងស្របបដិសេធហើយនិងសំណួរ